បាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរប្រិមិត្តតាមដានស្ដាប់និងទស្សនាទាំងអស់គ្នាសូមស្វាគមន៍ចំពោះការវិលត្រឡប់មកកាន់ Channel ភេងទូទ្រាសាយថ្មីអញ្ចឹងថ្ងៃនេះយើងនឹងសិក្សាបន្តនៅវីដេអូតាក់ទងជាមួយនឹងការបង្កើត website ជាលក្ខណៈ free blogger ដែលយើងអាចឲ្យគេមើលនៅអត្ថបទរបស់យើងណាទស្សនានៅអត្ថបទរបស់យើងឬក៏សំខាន់ម្យ៉ាងទៀតណាដែលប្រិមិត្តគាត់ comment ឲ្យយើងធ្វើនឹងឲ្យខ្ញុំធ្វើនឹងតាក់ទងជាមួយនឹងការ download នេះហើយអីបាន website របស់យើងអាចឲ្យគេចុច download ទៅបានណាឧទាហរណ៍យើងចង់បានកម្មវិធីណាមួយអញ្ចឹងយើងចូលទៅ website របស់ខ្ញុំមកឧទាហរណ៍យើងចង់បានកម្មវិធីអីអញ្ចឹងយើងធ្លាប់ឃើញហើយនៅក្នុងវីដេអូរបស់ខ្ញុំនៅពេលដែលខ្ញុំបង្ហាញអំពីការ download ការដំឡើងនឹងកម្មវិធីណាមួយគឺខ្ញុំឲ្យបងប្អូនទៅធ្វើការ download នឹងកម្មវិធីសិននៅក្នុង website នេះបន្តមកនៅពេលបងប្អូន download ហើយបងប្អូននឹងធ្វើការដំឡើងណាអញ្ចឹងបងមានប្រិមិត្តក៏ឆ្ងល់ថាហេតុអីបានអាចបង្កើតនៅ website free ចឹងណាស់ណាហើយអាចផុសនៅកម្មវិធីចូលទៅក្នុង website នឹងបានណាអញ្ចឹងគឺខ្ញុំនឹងឆ្លើយតបហើយនេះជាខ្ញុំនេះជាវីដេអូសម្រាប់ធ្វើការឆ្លើយតបទៅកាន់គាត់ហើយគឺខ្ញុំបានធ្វើជាវីដេអូបាន2-3ណា2វីដេអូហើយតាក់ទងជាមួយការបង្កើតនៅ website ហ្នឹងហើយបើសិនជាបងប្អូនដែលចូលថ្មីមិនដឹងថាគេសិក្សាពីរបៀបណាអញ្ចឹងបងប្អូនអាចចូលទៅទស្សនានៅវីដេអូភាគទី1ទី2សិនទៅដើម្បីយើងយល់កាន់តែច្បាស់អំពីការបង្កើតនៅ free blogger របស់ហ្នឹងអូខេអញ្ចឹងខ្ញុំដាក់ link នៅខាងក្រោមទៅតគ្នាតាក់ទងជាមួយនឹង part 1 part 2ភាគ2ភាគ3ហ្នឹងគឺខ្ញុំនៅក្នុងបញ្ចប់វីដេអូបងប្អូននឹងឃើញមាន part 1 part 2ហ្នឹងណាអូខេអញ្ចឹងឥឡូវយើងបន្តដល់ការបង្កើតនៅ free blogger របស់យើងតទៅទៀតអញ្ចឹងកាលពីមុនគឺយើងបានបង្កើតបានជា website បែបនេះហើយណាអូខេបានជារូបរាងហើយប៉ុន្តែយើងអត់ទាន់មាននៅផុសអត្ថបទរបស់យើងទេណាគឺយើងមានត្រឹមតែសម្បកណាគឺទី1គឺយើងមាន domain ណា domain name ហ្នឹងបន្តមកយើងមានឈ្មោះ website របស់យើងអញ្ចឹងទៅណាយើងអាចបាច់បានណាចឹងពេលនេះយើងចង់ចូលទៅក្នុង browser ផ្សេងឬក៏ក្នុង computer ឬក៏ទូរស័ព្ទអីយើងអាចខនអ្វី domain របស់យើងទៅអញ្ចឹង website របស់យើងបង្កើតកាលពីមុនយើងដាក់ address ឈ្មោះអីឧទាហរណ៍ថារបស់ខ្ញុំវិញខ្ញុំបង្កើតដូចជាខ្មែរខ្មែរសងណាដូចជាខ្មែរសងបាច់មើលទីយើងមើលនេះទៅណានេះខ្មែរសង for you ណាខ្មែរសង for you យើងនិយាយមកខ្មែរសងឲ្យត្រូវណា for you.blogspot ណា blogspot.com ចឹងទៅពេលដែលយើងវាយទៅគឺចូលទៅក្នុង website វាយ៉ាងហ្នឹងដល់សារ website យើងអត់ទាន់មានអត្ថបទគឺនៅតែទេស្អាតតែម្ដងហើយណាមួយយើងអត់ទាន់បានរចនាឲ្យវាស្អាតចេញជារូបរាងបែបនេះចឹងណាគឺរបស់ខ្ញុំនៅសារតែខ្ញុំបានរចនាហើយគឺវាមានរូបរាងបែបហ្នឹងណាវាមិនស្អាតណាស់ណាទេរបស់ដែលយើងប្រើ free យើងចេះដាក់ឲ្យប៉ុណ្ណាយើងប្រើបានប៉ុណ្្នឹងណាអូខេអញ្ចឹងអាស្រ័យទៅលើការរចនារបស់យើងទេយើងរចនាបែបណាយើងឌីហ្សាញបែបណាឲ្យស្អាតទៅតាមតម្រូវការរបស់យើងណាគឺរបស់ខ្ញុំមាន menu មាន contactor តាក់ទងជាមួយនឹងព័ត៌មានរបស់ខ្ញុំណាអូខេអញ្ចឹងឥឡូវយើងនឹងបន្តទៅក្នុងការបង្កើត website របស់យើងតទៀតអញ្ចឹងនៅក្នុងវីដេអូនេះគឺតាក់ទងជាមួយនឹងការ post នៅអត្ថបទណា post អត្ថបទហើយសម្រាប់ការរចនាវីដេអូសម្រាប់ការរចនា website របស់យើងគឺអាចថានៅវីដេអូក្រោយក្រោយគេព្រោះការរចនាហ្នឹងវាអាស្រ័យទៅលើការផុសអត្ថបទយើងសិនបើសិនយើងផុសអត្ថបទទៅមើលឃើញវាអត់ស្អាតយើងទៅកែប្រែណាតែឥឡូវយើងផុសអត្ថបទមើលសិនទៅតើវាស្អាតឬមិនស្អាតណាអូខេអញ្ចឹងឥឡូវយើងចូលដល់ការផុសអត្ថបទគឺយើងត្រូវចូលទៅក្នុង dashboard របស់យើងណាគឺ dashboard នេះណា dashboard ហ្នឹងយើងចូលបែបណាបានចូលទៅដល់ dashboard របស់យើងអញ្ចឹងឧទោថាងខ្ញុំបាន close ចោលហើយឧទោខ្ញុំ close ចោលអស់លីងហើយអញ្ចឹងឧទោខ្ញុំចង់ចូលទៅកែប្រែចូលបែបណាអញ្ចឹងដើម្បីចូលទៅកែប្រែយើងចូលទៅក្នុងអូខេ browser របស់យើងមកបន្តមកយើងវាយពាក្យថាណា why blogger អូខេ blogger.com ចឹងមកណាយើងចាំតិចសិនអូខេអានេះដោយសារតែយើង login ម្ដងហើយឥឡូវឧទោខ្ញុំ sign out ចេញអូខេខ្ញុំសាញ់អោខ្ញុំសាញ់អោដល់ពេលដែលយើងសាញ់អោឥឡូវខ្ញុំចូលម្ដងទៀតដើម្បី login យើងចូលទៅក្នុង blogspot របស់យើងដដែលអញ្ចឹងពេលនេះគឺអូខេ blogger ណា blogger.com អញ្ចឹងពេលនេះវាឲ្យយើងអាកាលពីមុនគឺយើងថ្មីយើងបង្កើតតែនៅពេលនេះយើងបង្កើតហើយអញ្ចឹងយើងធ្វើការ register
sign in ទៅ là sign យើងបង្កើតហើយពីមុនអញ្ចឹងយើងចុច sign in ហ្នឹងមកណា sign in បន្តមកគេឲ្យយើងជ្រើសវាយ email របស់យើងចូលហើយតើ website ហ្នឹងយើងបង្កើតដោយប្រើ email មួយណាណាអញ្ចឹងមកខ្ញុំប្រើ email បែបនេះអញ្ចឹងខ្ញុំចុច email ហ្នឹងទៅបន្តមកខ្ញុំវាយ password ណា password ចង់ភ្លេចទៀតហើយអូតវាជាឥឡូវខ្ញុំផ្សាកសិនអូខេចាំតិចអូខេត្រូវហើយអញ្ចឹងនៅពេលដែលយើងវាយ password ត្រូវគឺវាចូលក្នុង dashboard របស់យើងហើយឃើញទេអញ្ចឹង dashboard របស់យើងនេះគឺទូនាទីវាគឺយើងប្រើសម្រាប់កែប្រែនៅអត្ថបទរបស់យើងកែប្រែនៅ website របស់យើងទាំងអស់តែម្ដងគឺយើងប្រើនៅក្នុង dashboard dashboard ឬក៏ admin ការទៅ pick admin ហ្នឹងឧទាហរណ៍ថាយើងចង់ទៅមើល website របស់យើងយើងចុចពាក្យថា view blog អញ្ចឹង view blog នេះគឺតាក់ទងជាមួយសម្រាប់តែ user ទេ user គឺអ្នកដែលមើល website របស់យើងគាត់អាចអូចង់ដូរឈ្មោះ website របស់យើងទៅដូរនៅក្នុងហ្នឹងអត់បានទេគាត់អាចដូរបានទេហ្នឹងគឺ website នេះគាត់page នេះគឺសម្រាប់តែគេមើលទេគេអាចកែប្រែបានទេតើបើថាយើងចង់កែប្រែតោះតែយើងចូលទៅកែនៅក្នុង dashboard របស់យើងនេះណា page admin របស់យើងហ្នឹងអត់បានណាអូខេអញ្ចឹងពេលនេះយើងនឹងធ្វើការផុសនៅអត្ថបទមួយអញ្ចឹង page របស់យើងគឺអត់ទាន់មានឬក៏ website របស់យើងគឺអត់ទាន់មានផុសអត្ថបទអីមួយទេអញ្ចឹងដើម្បីផុសបានយើងចុចពាក្យថា new post ណាចុច new post ជាមើល post កន្លែងនេះកន្លែងនេះគឺអត់ទាន់មាន1 2អីទេបើសិនជាយើងធ្លាប់ផុសប្រមាណគឺវាចេញនៅនឹងប្រមាណអត្ថបទឬក៏ប្រមាណប្រធានបទអីគឺនៅនឹងទាំងអស់ណាអញ្ចឹងយើងផុសមួយអញ្ចឹងយើងចុចពាក្យថា new post បន្តមកវានាំយើងចូលទៅកាន់ page សម្រាប់ធ្វើការ post នៅអត្ថបទរបស់យើងណាអញ្ចឹងសម្រាប់ការ post អត្ថបទគឺអត់អីពិបាកទេបងប្អូនគ្រាន់តែចេះនៅកម្មវិធី Microsoft Word ណាយើងស្គាល់ហើយ Microsoft Word គឺវាមានរូបរាងដូចទៅនឹងកម្មវិធី Microsoft Word អញ្ចឹងពេលដែលយើងចេះ Microsoft Word ហ្នឹងគឺយើងអាចប្រើប្រាស់នៅការ post នេះបានហើយណាវាមានជាលក្ខណៈតាមកម្មវិធី Word ឬក៏យើងអាចសរសេរ code ដោយខ្លួនឯងក៏បានយើងប្រើ HTML ហ្នឹងទៅអូខេយើងចេះសរសេរជាភាសាកូដយើងសរសេរមក HTML បើក tag បិទ tag អញ្ចឹងទៅណាអាហ្នឹងយើងបើសិនយើងចេះណាអានេះខ្ញុំខ្ជិលសរសេរទេខ្ជិលសរសេរទៅអញ្ចឹងបងប្អូនបើសិនជាយើងចេះអញ្ចឹងយើងចូលបាច់សរសេរនៅក្នុងនេះទេណាបើយើងចេះភាសាកូដណាយើងសរសេរនៅក្នុងកម្មវិធីណាមួយហ្នឹងទៅនៅពេលដែលយើងសរសេរហើយយើងយកវាមកផាសចូលក្នុងហ្នឹងឧទាហរណ៍ខ្ញុំសរសេរ HTML អញ្ចឹងទៅឧទាហរណ៍ទេនេះតាក់ទងជាមួយនឹងការផុសជាកូដណាជាប្រើភាសាកូដឧទាហរណ៍ខ្ញុំផុសដាក់នៅក្នុងខ្ញុំដាក់ file វាជាដាក់ថា a.html ណាអូខេឥឡូវ desktop អញ្ចឹងពេលនេះខ្ញុំទៅសេមកឧទាហរណ៍ខ្ញុំសេ hello អញ្ចឹងទៅណា h1 មួយចុះអូខេ hello អានេះសម្រាប់បងប្អូនដែលគាត់ចេះកូដណាមកយើងអត់ចេះកូដទេយើងផុសជាលក្ខណៈMicrosoft Word របស់យើងទៅពេលនេះយើងផុសទៅយើងអាចផុសជាអត្ថបទហ្នឹងទៅខ្ញុំផុសមកចុច public មួយអូខេអញ្ចឹងយើងមានមកផុសហើយនេះមកផុសហើយឥឡូវយើងទៅមើលមើលអូខេឃើញគេដាក់ hello មួយណាអញ្ចឹងដោយសារនេះយើងផុសដោយសារដោយយើងប្រើ tag html ណាអញ្ចឹងតើយើងចេះ tag html ហ្នឹងទៀតអញ្ចឹងយើងមើលកន្លែងនេះគឺមានផុសមួយហើយអូខេអញ្ចឹងមើលថាយើងចង់ផុសអីគេជាលក្ខណៈ form អីចឹងទៅយើងធ្វើខ្លួនឯងទៅណាឧទាហរណ៍បែបនេះអាហ្នឹងយើងសិក្សាទៅលើការផុសជា HTML ណាអូខេឥឡូវយើងមើល website វិញមួយដែលខ្ញុំប្រើខ្មែរ computer testing ណា .blog អូខេ blogspot.com អញ្ចឹង website នេះគឺខ្ញុំប្រើ code ដើម្បីបង្កើតគឺលក្ខណៈ website free ដូចគ្នាណារូបរាងដូចគ្នាអញ្ចឹងយើងអាចចុចនេះគឺការប្រឡងសម្រាប់សាលារបស់ខ្ញុំឃើញខ្ញុំមានប្រើភាសាកូដណាតែពេលដែលយើងចុចឧទាហរណ៍ថាប្រឡងសិស្សថ្នាក់ទីប្រមាណអញ្ចឹងថ្នាក់ទី3អញ្ចឹងគេចុចថ្នាក់ទី3អញ្ចឹងទៅចូលថ្នាក់ទី3អញ្ចឹងទៅណាប្រឡងភាសាប្រឡងអញ្ចឹងណាអញ្ចឹងអានេះដោយសារខ្ញុំចេះកូដខ្ញុំប្រើកូដភាសាកូដដើម្បីបង្កើតនៅ website មួយសម្រាប់ធ្វើការប្រឡងភាសាប្រចាំខែចុងមីអញ្ចឹងទៅណាអញ្ចឹងយើងច្នៃប្រឌិតរបស់យើងទៅណាអូខេអញ្ចឹងតាក់ទងជាមួយនឹងការ post ជា HTML គឺមានតែប៉ុណ្ណឹងហើយឥឡូវយើងចូលដល់ការ post ជាលក្ខណៈធម្មតាណាគឺប្រើ Microsoft Word របស់យើងហ្នឹង new post អញ្ចឹងពេលនេះយើងជ្រើសរើស compose វិញណា compose វិញអញ្ចឹងយើងជ្រើសរើស
compose មកយើងប្រើ HTML យើងចុចលើ HTML អញ្ចឹងនេះគឺជាចំណងជើងរបស់អត្ថបទរបស់យើងឧទាហរណ៍យើងផុសតាក់ទងជាមួយនឹងចម្រៀងឧទាហរណ៍យើងដាក់ថាឧទាហរណ៍យើងចង់បង្កើត website ហ្នឹងដើម្បីឲ្យគេ download ចម្រៀងយកទៅស្ដាប់អីចឹងទៅណា free ចឹងណាឧទាហរណ៍ថាយើងដាក់ថារយៈស្មីហងមីសចឹងទៅណាឧទាហរណ៍វាមាន file វាធម្មតាណាអញ្ចឹងកាលពីមុនវាមាន file មានអីគេបង្កើតឲ្យយើងធ្វើការ download អីចឹងណា file 256ឧទាហរណ៍ទេ57ចឹងទៅយើងនឹងដាក់ចម្រៀងដាក់ខាងក្រោមហ្នឹងទៅអញ្ចឹងនេះជាអត្ថបទអត្ថន័យរបស់យើងឧទាហរណ៍ថាយើងផុសជារូបភាពមួយចឹងទៅឧទាហរណ៍រូបភាពអាហ្នឹងគឺឲ្យគេអាល់ប៊ុមគេមានអីអាល់ប៊ុមប្រមាណ256យើងអាចរើសរូបរបស់យើងមកយើងផុសរូបណាឧទាហរណ៍យើងចង់ផុសជារូបភាពយើងជ្រើសរើសកន្លែងរូបភាពហ្នឹងទៅណាឧទាហរណ៍យើងចុចរូបភាពយើងចុចកន្លែងណាឥឡូវយើងបង្ហាញមួយមួយសិនអញ្ចឹងទី1គឺកន្លែងនេះគឺប្រភេទអក្សររបស់យើងយើងចង់បានប្រភេទអក្សរបែបណាអត្ថបទរបស់យើងហ្នឹងមានធំមានតូចអញ្ចឹង heading អញ្ចឹងទៅណា normal គឺធម្មតាអញ្ចឹង B នេះគឺអក្សរដិត I នេះគឺអក្សរ thread ឧទាហរណ៍យើងទៅសេមកឧទាហរណ៍សេ hello អូខេអញ្ចឹងអក្សរហ្នឹងគឺអក្សរធម្មតាគឺគេដាក់ normal អញ្ចឹងបើយើងចង់ដិតយើង select លើវាសិន select លើវាបន្ទាប់មកយើងចុចអក្សរ B គឺអក្សរហ្នឹងក៏ជាដិតដែរឃើញទេយើងចេះថា word គឺយើងប្រើបានណាចង់ឲ្យ trade select លើវាដាក់ trade មកឃើញទេដោះវាវិញដាក់ចង់ដាក់បន្ទាត់ពីក្រោមណាគឺដូចគ្នាអញ្ចឹងដូចគ្នាទៅលើ word គូបន្ទាត់ចេញគូបន្ទាត់ចំកណ្ដាលយើងទៅណាដាក់ពណ៌វាដាក់ពណ៌នេះចិត្តរើសពណ៌មកចង់បានពណ៌ស្វាយឬពណ៌ស្វាយឃើញទេអញ្ចឹងគឺអត់អីពិបាកទេចង់ឲ្យវានៅកណ្ដាលឬក៏អីអានេះដាក់ពណ៌ background ពីក្រោយវាមាន highlight អញ្ចឹងទៅឃើញទេโอเคអញ្ចឹងយើងចេះកម្មវិធី Word គឺស្រួលហើយតាក់ទងមួយ link នេះ link ហ្នឹងគឺដែលប្រិមិត្តគាត់សួរថាអូអាចចុច line download now ហ្នឹងគឺយើងប្រើអាហ្នឹងណាប្រើ link ហ្នឹងអូខេអញ្ចឹងឥឡូវខ្ញុំបង្ហាញកន្លែង link ហ្នឹងបន្តិចអញ្ចឹងកន្លែងនេះខ្ញុំដោះចេញអូខេឥឡូវខ្ញុំទៅសេថាជាប់ពណ៌យកណូពណ៌វិញដាក់ពណ៌សវិញណាអូខេឥឡូវថាដាក់ download មានជាប់បន្តពីក្រោមទៀតអូខេ downloadណាអញ្ចឹងដែរបងប្អូនតែតែឃើញដោនឡូតណាវរបស់ខ្ញុំដាក់មានរូបភាពមួយថាលេខទុកត្រាអញ្ចឹងទៅអូខេមានប្រូក្រាមអញ្ចឹងទៅនេះមានដោនឡូតណាវហើយមានរូបភាពមួយហើយមានចំណងជើងអត្ថបទមានថ្ងៃទីអញ្ចឹងណាណាថ្ងៃខែអញ្ចឹងដូចគ្នាអញ្ចឹងឥឡូវឧទោខ្ញុំផុសមួយចុះឧទោថានេះខ្ញុំដាក់ឲ្យវានៅកណ្ដាលណានេះចុចកន្លែងនេះមកវានៅកណ្ដាលឡាញវាបន្ទាប់មកដាក់រូបភាពដើម្បីដាក់រូបភាពចុចកន្លែង picture នេះមក insert image ហ្នឹងបន្ទាប់មកយើងជ្រើសរើសរូបភាពរបស់យើងចុច choose file មក choose file ហៅថារូបភាពបងប្អូនទុកណាអញ្ចឹងបងប្អូនចូលត្រើមកឧទាហរណ៍ខ្ញុំទុកនៅនេះអញ្ចឹងអូខេនៅទីណា picture អូខេ photo ឧទាហរណ៍ថាខ្ញុំផុសរូបភាពរបស់ខ្ញុំមួយចុះដាក់រូបផុសរូបនេះចុះអញ្ចឹងយើងចុចយកវាចូលមកបន្ទាប់មកយើងចាំសិនចុច add វាចូលមកពេលនេះគឺចូលហើយឃើញទេមានរូបភាពមួយយើងអាចសេរីវាឲ្យធំឲ្យតូចណាឲ្យវាកដាលណាឲ្យវាធំធំបន្តិចទៅបន្ទាប់មកអានេះគឺធំហ្មងណាឬក៏ចង់ឲ្យវា original size ហ្នឹងគឺមាន size វាប៉ុណ្ណានៅក្នុងមានទំហំរូបភាពយើងក៏ប៉ុណ្ណាគឺវាចាប់ប៉ុណ្ណឹងអញ្ចឹងឧទាហរណ៍ខ្ញុំដាក់ original ទៅទំហំវាប៉ុណ្ណឹងគឺប៉ុណ្ណឹងឃើញទេឧទាហរណ៍ចង់ឲ្យវាតូច select ឲ្យវាតូចវិញមកណា medium ទូទៅគេប្រើ medium ណាគឺកដាលមួយស៊ុំអូខេអញ្ចឹងឧទាហរណ៍យើងចង់លុបរូបភាពនឹងចោលចុច remove ទៅណាអូខេ remove បាត់ហើយបន្តមកយើងចង់យកមកវិញចុច picture មកអញ្ចឹងយើងអាចមានជម្រើសច្រើនយើងអាចយករូបភាពពីអ៊ីនធឺណិតមកមានតាមទូរស័ព្ទដៃតាម Google ណាតាម Google album របស់យើងនឹងតាម blog របស់យើងណាយើងធ្លាប់ផុសឧទាហរណ៍នេះជារូបភាពដែលយើងធ្លាប់ផុសគឺវាចូលនៅនឹងអីណាយើងអាច upload ថ្មីគឺ upload ពីនេះចង់យករូបភាពដែលយើងថតផុសគឺនៅនេះណាយើងអាចរកតាមយកតាម webcam ឬក៏កាមេរ៉ារបស់យើងណាកាមេរ៉ា webcam ហ្នឹងយើងអាចចង់ថតរបស់យើងផ្ទាល់ភ្លាមភ្លាមអញ្ចឹងយើងអាចចូលអាហ្នឹងទៅណា URL ឬតាម address នេះតាម link ខាងលើនេះយើង copy link យកមកដាក់មកឧទាហរណ៍យើងមានរូបភាពអញ្ចឹងរូបភាពពី internet មកឧទាហរណ៍រូបភាពអីគេអញ្ចឹងយើងវាយ image អីចឹងទៅយើង copy paste មកដាក់ហ្នឹងមកណាអូខេចាំតិចសិន
ណាតណាបាទនេះយើងផាសវាចូលមកណាឧទាហរណ៍យើងរោរូបភាពបានអញ្ចឹងទៅផាសចូលហ្នឹងមកគឺ insert ចូលភ្លឹកមកណាអញ្ចឹងអាហ្នឹងអត់អីប្រហាក់ទេទូទៅគឺគេ download ពីអ៊ីនធឺណិតមកហើយយើងយកមក upload ចូលនេះណាគេមិនសូវយកតាមពួកនេះហ្មងទេណាអូខេអញ្ចឹងយើងចង់ insert ចូលវិញចុចលើវា select ចូលនេះគឺបានណាណាអូខេអញ្ចឹងគឺយើងបានហើយយើងធ្វើការឥឡូវយើងផុសមួយទៅណាអា link នេះគឺកំតាន់គឺ link នេះអត់តាន់បានចុចអីទេគឺយើងចុចអត់តាន់បានទេឥឡូវធ្វើការផុសមួយសិនចុច public មកគឺផុសហើយអូខេអញ្ចឹងពេលនេះគឺយើងមាន2ផុសឃើញទេមាន all នេះគឺមាន2ហើយកន្លែងផុសនេះគឺមាន2អញ្ចឹងទី1យើងផុសជាប្រភេទ HTML ណា code បន្តមកយើងផុសជាលក្ខណៈធម្មតានេះរកសម័យហងមាសអញ្ចឹងទៅឥឡូវយើងចូលទៅក្នុង view របស់ page user វិញដែលសម្រាប់អ្នកមើលហ្នឹងអញ្ចឹងវាអត់តន់ចូលមកទេអញ្ចឹងដើម្បីមើលថាផុសយើងមិញអាផុសរកសម័យហងមាសមិញមានឃើញអញ្ចឹងយើងត្រូវ refresh ណា reload page របស់យើងសិនចុចកន្លែង refresh នេះមកណាសញ្ញាហ្នឹងមកចឹងចូលមកហើយឃើញនេះចំណងជើងគឺរយៈសម័យហងមាស2000អញ្ចឹងតែរូបចេញរូបនឹងវិញណាអានេះខ្ញុំគ្រាន់តែឧទាហរណ៍ទេបើសិនជាបងប្អូនមានរូបរាងអីខ្លួនឯងអញ្ចឹងទៅយើងដាក់ទៅណាពេលនេះគឺយើងមានតែប៉ុន្តែកន្លែង download now នេះចុចអត់ទៅទេណាអត់តន់ទៅណាទេដោយសារយើងអត់តន់មានធ្វើអីលើវាទេណាអញ្ចឹងយើងចុចយ៉ាងណាក៏ទៅដែររបស់ខ្ញុំគឺអាកន្លែង website របស់ខ្ញុំគឺខ្ញុំអាចចុចទៅវាទៅដោយសារតែខ្ញុំបានដាក់ link ណាឃើញពេលដែលខ្ញុំយកមកទៅដាក់លើវាគឺវាចេញរូបដៃហើយវាចេញបន្ទាត់នៅខាងក្រោមហ្នឹងអាហ្នឹងគឺតាក់ទងមួយលីងហើយតែរបស់យើងគឺជាលក្ខណៈអសរទេអត់តាន់បានទៅណាទេឃើញអូខេគេអាច comment គេអាច share អាចអីបានណាឃើញហ៎មក complain មកមកស្រួលហ្មងណាអញ្ចឹងពេលនេះគឺតាក់ទងជាមួយនឹងការផុសគឺមានតែប៉ុណ្្នឹងហើយនៅក្នុងវីដេអូក្រោយគឺយើងនឹងសិក្សាទៅលើការ edit ម្ដងឧទាហរណ៍យើងផុសយើងផុសហើយអូនថាច្រឡំតើប៉ិតគេមិនដាក់អញ្ចឹងទេថាអសមួយនេះយើងនិយាយខុសអញ្ចឹងចង់ធ្វើការកែប្រែវាអញ្ចឹងធ្វើមិនអញ្ចឹងនៅក្នុងវីដេអូក្រោយយើងនឹងធ្វើការសិក្សាទៅលើការកែប្រែអត្ថបទរបស់យើងណាអូខេអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងហើយបើសិនជាមានចម្ងល់អីអាចខមមិននៅខាងក្រោមវីដេអូហើយខ្ញុំនឹងធ្វើការឆ្លើយតបទៅកាន់បងប្អូនវិញហើយបើសិនជាពេញចិត្តវីដេអូនេះសូមជួយធ្វើការចុច like និង subscribe ដើម្បីទទួលបាននូវចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតអរគុណ